ซูมจูนเรื่องจอจอกกาปีปรินีมีนจอจอกทรอสทอมมวยดอลคายลุมหายเวียดาโรคตรอแปงบังบัวดาริงตึกดำใบจับไตรซีลูกตัวดอลตรอแปงมวยเริงตึกอ๋อเนยตายประลองมวยเคยสัตว์ตายพวกមានត្រីកំពឹសកង្កងដើមជាច្រើនណាស់ចចកឃើញហើយមានចិត្តត្រេកអររីករាយគិតថាថ្ងៃនេះអញមានលៀបធំណាស់ជាលៀបចម្លែកជាងសពដងសពថ្ងៃហើយកំពឹសមានប្រាជ្ញាឬចចកថាដូច្នោះហើយក៏និយាយលួងលោមចចកថាយើងទាំងអស់គ្នាសុទ្ធតែចំណៃបងចចកឯងទាំងអស់ហើយប៉ុន្តែយើងប្រឡាក់ភក់ទាំងអស់បងឯងស៊ីយើងហើយស៊ីយើងទាំងភក់ដូច្នេះមិនឆ្ងាញ់ពិសាទេចចកឆ្លើយថាធ្វើម្ដេចនឹងឆ្ងាញ់ពិសាកំពុះឆ្លើយថាត្រូវបងចចកយកយើងទៅលាងទឹកឲ្យជ្រះស្អាតហើយសុំស៊ីនោះទៅឆ្ងាញ់ពិសាចចកថាដូច្នេះឲ្យដូចម្ដេចនឹងយកទៅលាងបានបើច្រើនដល់ម្លេះកំពឹសឆ្លើយថាបងចចកកំប្រូចិត្តខ្ញុំធានាថាគិតឲ្យបងឯងបានស្រួលប៉ុន្តែត្រូវបងឯងតាមខ្ញុំចចកឆ្លើយឡើងថាបងឯងធ្វើដូចដេចក៏ខ្ញុំតាមទាំងអស់កំពឹសថាធ្វើដូចដេចចូលបងឯងចូលមកដេកនូនាក្នុងភួកនេះហើយយើងរាល់គ្នានឹងបានតោងខំរួមបងឯងបងឯងនាំយើងទៅរកស្ទឹងបឹងបួរឯណាដែលមានទឹកថ្លាច្រើនបងឯងលាងយើងឲ្យស្អាតហើយសូមបងឯងស៊ីឆ្ងាយពិសាតាមចិត្តចោះឯចចកជាសត្វលោភហើយល្ងង់ក៏ធ្វើតាមពាក្យកំពឹសកំពឹសនឹងត្រីក៏បបួលគ្នាតោងរួមចចកទៅលុះទៅដល់បឹងធំវែងមានទឹកថ្លាល្អចចកដើរចុះទៅក្នុងទឹកអស់កំពឹសត្រីលោតទៅក្នុងទឹកហើយប្រាប់ថាបងចចកឯងទៅជញ្ជូនមកឲ្យអស់សិនសុំមកស៊ីឲ្យឆ្អែតតែម្ដងយើងនៅចាំបងឯងទីនេះចចកក៏ទៅជញ្ជូនត្រីនឹងកំពឹសមកនោះតាទាំងអស់ពីត្រពាំងនោះពួកត្រីកំពឹសដើមខ្យងដឹងថាចចកជញ្ជូនអស់ហើយក៏នាំគ្នាមុជក្នុងទឹកបាត់អស់ទៅឯចចកដឹងថាកំពឹសបញ្ឆោតដូច្នេះហើយខឹងណាស់ដើរទៅបបួលអស់សត្វធំតូចនំរីរមាសខ្លាគ្រប់ភាសាសត្វទាំងពស់ឆ្លាន់ព
ពស់ធំពស់តូចទាំងសត្វហើរគ្មានសេះសល់ដល់តិចបបួលគ្នាមកបាច់ទឹកបឹងនោះឲ្យរីងនឹងចាប់បានត្រីក្នុងបឹងនោះស៊ីឲ្យអស់បានឲ្យពស់ថ្លាន់ធ្វើជាទំនប់អស់សត្វឯទៀតក៏បបួលគ្នាបាច់សត្វក្នុងបឹងដឹងថាទៅចោលបបួលគ្នាបាច់ទឹកឲ្យរីងទាំងបឹងភ័យណាស់ក៏គិតគ្នាថាយើងធ្វើម្ដេចនឹងបានឲ្យសត្វទាំងអស់នេះលែងបាច់ទឹកកាលនោះត្រីក្រាញ់ឆ្លើយឡើងថាខ្ញុំឮគេថានិយាយថាបងសុភីរសាយជាអ្នកមានប្រាជ្ញាចេះដោះស្រាយមនុស្សសត្វផងជាច្រើនណាស់ហើយបើដូច្នេះខ្ញុំនឹងទៅពឹងបងសុភីរសាយឲ្យមកជួយដោះទុកអស់យើងពួកត្រីគិតគ្នាហើយក៏ប្រើត្រីក្រាញ់ទៅអញ្ជើញសុភីរសាយត្រីក្រាញ់ប្រុងនលទៅដល់ត្រូវថ្ងៃក៏ក្រៀមស្រកាអស់ហើយសុភីដល់យប់សុភីរសាយចេញមករកស៊ីបានឃើញត្រីក្រាញ់នលដូច្នោះក៏សួរថាបងត្រីក្រាញ់ទៅណាត្រីក្រាញ់ឃើញសុភីរសាយហើយមានចិត្តត្រេកអរណាស់និយាយអង្វរថាបងសុភីរសាយអាណិតខ្ញុំត្បិតត្រីទាំងអស់ក្នុងបឹងគេប្រើខ្ញុំមកឲ្យអញ្ជើញបងសុភីរសាយទៅត្បិតឮទាំងសត្វទាំងមនុស្សនិយាយថាបងជាអ្នកមានប្រាជ្ញាចេះកាត់សេចក្តីដោះទុកបើអ្នកឯណាកាត់ទុកបងតែងទៅជួយដោះស្រាយគេមិនដែលខានឥឡូវមានដំរីក្របីគោរមាសរមៀងប្រឹសក្តាន់ជ្រូកពស់ធំពស់តូចទាំងសត្វហើគឺកុកគ្រៀលបង្គាលខ្យងតុងតូមក្អែកទឹកប្រវឹកស្មោញទាំងប៉ុន្មានបានបបួលគ្នាមកបាច់បឹងឲ្យរីងនឹងបានចាប់អស់ត្រីអណ្ដើកកន្ធាយស៊ីជាចំណុយឲ្យអស់ពីបឹងនេះឯងបងដូច្នេះបងសុភីទន្សាយអាណិតជួយដោះទុកអស់បងប្អូនខ្ញុំឲ្យបានរួចផុតពីភ័យនេះម្ដងនឹងបានដើម្បីគេឈ្មោះតទៅអស់យើងនឹងតបគុណបងសុភីទន្សាយឯងយើងមិនភ្លេចគុណដរាបដល់ជីវិតអស់ជីវិតឯសុភីទន្សាយឮត្រីក្រាញ់និយាយអង្វរដូច្នោះក៏ឆ្លើយថាបងត្រីក្រាញ់ទៅងួនចោះទៅប្រាប់អស់បងប្អូនកុំឲ្យផិតភ័យចាំខ្ញុំជួយឲ្យរួចកុំមានចិត្តបារម្ភឡើយត្រីក្រាញ់ក៏ត្រឡប់ទៅវិញឯទន្សាយលុះប្រព្រឹកព្រហៀងឡើងទៅមាត់បឹងឃើញអស់សត្វកំពុងបាចទឹកក៏យកស្លឹកឈើដែលដង្កូវស៊ីធ្លុះធ្លុះមកធ្វើជាសម្បត្តិហើយស្រែកហៅអស់សត្វទាំងនោះថាណែណែ
បងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំត្បិតព្រះអិនលោកឲ្យខ្ញុំនាំសម្បត្តិមកប្រាប់គ្រប់គ្នាថាព្រះអិនលោកមកកាច់ជើងត្រំប្រមុំជើងអកកាច់ក្បាលឆ្កែចចកដកភ្លុកដំរីអស់សត្វឮថាសម្បត្តិព្រះអិនដូច្នោះភ័យណាស់ផ្អើលបោលជន់គ្នាពន់លើដំរីក្របីរមាសរមាំងរមាំងស្ទុះបោលទៅជន់ជើងជន់ពស់ថ្លាន់ជាទំនប់ដាច់ខ្លួនជា2-3កំណាត់ធ្លាយទំនប់លិចទឹកសាបអស់សត្វទាំងនោះក៏ទៅជាចំណីត្រីវិញតាំងពីថ្ងៃនោះមកអស់សត្វទាំងពួងកោតខ្លាចប្រាជ្ញាសុភីជនសាយសុភីជនសាយជាគ្រូបាអាចារ្យទាំងអស់បណ្ដាតជាអាចកន្លងស្លាប់ផងរស់ផងពីព្រោះដានសុមគុណដល់ព្រៃមិត្តបានទស្សនានៅវីដេអូរបស់ Channel របស់យើងខ្ញុំសូមគុំនេះជួយចុច subscribe អ្នកមួយមកដើម្បីបានរឿងច្រើនទៀតឆ្នាំយើងចង់មានរឿងចំនួនរាប់រយរឿងឯណោះបើលោកអ្នកគ្រប់គ្រងរឿងបរានខ្មែរសូម complete ជួយចុច subscribe អ្នកមួយផងសូមអរគុណសូមជម្រាបលាសូមសុខសប្បាយរស់ស៊ីមានបាន